នៃចងក្រោយនៃកាក់សំណល់រឿងដែលរត់ពុនចំនួន50ម៉ឺនតោនត្រូវបានអាជ្ញាធរកុយចិនចាប់បានកាលពីឆ្នាំមុននិងត្រូវបានដឹកត្រឡប់ទៅកាន់ពិភពដើមមកពីទីក្រុងនៃកម្ពុជាខេត្តឈៀងប្រទេសចិនការក្លែងបន្លំអេកាសាខ្លាំងខ្លៃសម្រាប់មានភុតស្លេកផលិតចេញពីអាស៊ីតស៊ុលហ្វូរិកហើយត្រូវបានរកអោសនៅក្នុងអំឡុងពេលត្រួតពិនិត្យនៅខែមិថុនាឆ្នាំ2020ដែលត្រូវបានកេជឿថាជាករណីរត់ពុនសម្រាប់ដល់ធំបំផុតនៅក្នុងប្រទេសនេះជាផ្នែកមួយនៃកិច្ចខិតខំប្រឹងប្រែងប្រឆាំងនឹងការបំ ល្បតិឋានរបស់ខ្លួនខណៈរដ្ឋាភិបាលបានប្រកាសការហាមប្រាមការនាំចូលក�សម្លរឿងទាំងអស់ចាប់ពីថ្ងៃទី1មករាមកដោយតកសម្លរឿងដែលចាប់បានត្រូវបែងចែកជា7ប្រភេទដែលចាប់បដាមតាំងពីខែតុលាឆ្នាំមុនលោកមៅពីនបុគ្គលិកចាន់ខ្ពស់នៅការិយាល័យប្រចាំការរដ្ឋពុនកួយធានជីនបាននិយាយថានៅជំហានបន្ទាប់យើងនឹងបង្កើនកម្លាំងរួមគ្នានឹងត្រួតពិនិត្យយ៉ាងតឹងរឹងនៅពេលដែលដំឡៃរ៉ែដាច់ឡើងខ្ពស់មានលទ្ធភាពចេញច្រើនដែលត្រូវបានរាយការឬខ្លាចបំលំថាជាផលិត ព្រះរាជសម្រាប់នមចូលដោយការយល់ដឹងប្រឆាំងនឹងការសិបអង្គិតរបស់អុកឫទ្ធជនបានកានឡើងជាលំដាប់ដែលធ្វើឲ្យមានការលំបាកនៅក្នុងការប្រគល់កាក់សំណររឿងដែលពាក់ព័ន្ធ